សិស្សកម្ពុជាចំនួន71នាក់មកពីសាលាបែលធីចូលរួមបោះជំរំអន្តរជាតិនៅប្រទេសកូរ៉េខាងត្បូងនៅថ្ងៃទី1ខែកក្កដាឆ្នាំ2017សិស្សសាលាបែលធីចំនួន71នាក់បានទៅចូលរួមកម្មវិធីបោះជំរំអន្តរជាតិ Java World Cup 2017នៅប្រទេសកូរ៉េការបោះជំរំអន្តរជាតិនេះមានយុវជនជាង 4,000 នាក់មកពី80ប្រទេសនៅលើពិភពលោកហើយក៏មានរដ្ឋមន្ត្រីក្រសួងអប់រំមកពីបណ្ដាប្រទេសនានាចំនួន22រូបចូលរួមផងដែរតាមរបាយការណ៍លោកបុតឌីម៉ង់ប្រធានការិយាល័យចំណេះដឹងទូទៅនៃសាលាបែលធីអន្តរជាតិបានឲ្យដឹងថាបែលធីក្រុមបានចុះអនុស្សរណៈយោគយល់ជាមួយនឹងអង្គការសម្ព័ន្ធយុវជនកម្ពុជាដើម្បីធ្វើកិច្ចសហប្រតិបត្តិការជាមួយគ្នាហើយឆ្នាំនេះអង្គការសម្ព័ន្ធយុវជនអន្តរជាតិបានស្នើសុំសិស្សបែលធីចំនួន71នាក់ឲ្យចូលរួមក្នុងកម្មវិធីបោះជំរំអន្តរជាតិឆ្នាំ2017នៅសាធារណរដ្ឋកូរ៉េរយៈពេល14ថ្ងៃចាប់ពីថ្ងៃទី1ដល់ថ្ងៃទី14កក្កដាដោយបានទៅទស្សនានិងសិក្សាតាមតំបន់សំខាន់ៗដូចជាទីក្រុងសេអ៊ូលទីក្រុងប៊ូសានសាកលវិទ្យាល័យពូយ៉ុងនិងតំបន់ប្រវត្តិសាស្ត្រផ្សេងៗទៀតផងដែរក្រៅឱកាសនោះដែរលោកលីប៊ុនឆៃអគ្គនាយករងបែលធីក្រុមនិងជាប្រធានគណៈគ្រប់គ្រងនាយកសាខាបានមានប្រសាសន៍ថានេះជាឱកាសដ៏ល្អបំផុតសម្រាប់សិស្សរបស់យើងដែលមានឱកាសបានទៅចូលរួមក្នុងកម្មវិធីអន្តរជាតិដែលមានប្រទេសជាច្រើនចូលរួមដែលជាមោទនភាពជាតិរបស់យើងជាមួយបណ្ដាប្រទេសជាច្រើនទូទាំងសកលលោកហើយនេះគឺជាមោទនភាពរបស់ជាតិយើងទាំងមូលក៏ដូចជាបានបង្ហាញពីការរីកចម្រើននិងសក្តានុពលលើវិស័យអប់រំរបស់ប្រទេសកម្ពុជានៅលើឆាកអន្តរជាតិនេះជាលើកទី4ដែលសាលាបែលធីអន្តរជាតិបានចូលរួមចាស់បានបញ្ជូនសិស្សទៅចូលរួមបោះជំរំអន្តរជាតិនៅសាធារណរដ្ឋកូរ៉េដែលមានសរុបចំនួន409នាក់ក្នុងគោលបំណងនិងអត្ថប្រយោជន៍នៃការបញ្ជូនសិស្សឲ្យចូលរួមក្នុងកម្មវិធីបោះជំរំជាលក្ខណៈអន្តរជាតិរួមមានទី1ឲ្យសិស្សរបស់យើងមានភាពក្លាហានចេះទទួលខុសត្រូវដោយខ្លួនឯងចេះសម្របខ្លួនក្នុងការរស់នៅនិងធ្វើការជាក្រុមនៅជាមួយចិត្តសាស្ត្រផ្សេងៗគ្នាដើម្បីដកស្រង់នូវបទពិសោធន៍ពីគ្នាទៅវិញទៅមកក៏ដូចជាបានផ្លាស់ប្ដូរនូវវប្បធម៌ប្រពៃណីទំនៀមទម្លាប់និងចំណេះដឹងថ្មីៗឲ្យទៀតដែលបងប្អូនពុំធ្លាប់បានជួបទី2ឲ្យសិស្សរបស់យើងបានឃើញបានស្គាល់និងសិក្សាស្វែងយល់អំពីបរិយាកាសថ្មីៗរបស់ប្រទេសកំពុងរីកចម្រើនដើម្បីធ្វើជាទុនសម្រាប់ការសិក្សាស្រាវជ្រាវនិងអភិវឌ្ឍខ្លួនឯងក៏ដូចជាការអភិវឌ្ឍប្រទេសជាតិឲ្យមានការរីកចម្រើនទៅអនាគតទី3ការចូលរួមបោះជំរំនេះបង្ហាញពីសមត្ថភាពសិស្សកម្ពុជានៅលើឆាកអន្តរជាតិនៅភាពក្លាហាននឹងមានសមត្ថភាពគ្រប់គ្រាន់អាចចូលរួមក្នុងកម្មវិធីអន្តរជាតិក្នុងកម្មវិធីជាអន្តរជាតិក៏ដូចជាបានបង្ហាញឲ្យពិភពលោកបានស្គាល់នូវទំនៀមទម្លាប់ប្រពៃណីអរិយធម៌និងការរីកចម្រើនរបស់ប្រទេសកម្ពុជាយើងផងដែរចាស់សូមស្ដាប់បទសម្ភាសន៍របស់សិស្សចំនួន3រូបតំណាងឲ្យ71នាក់ដែលបានទៅចូលរួមក្នុងកម្មវិធីបោះជំរំចាស់បាទជំរាបសួរខ្ញុំបាទឈ្មោះធីដារ៉ូមកពីសាលាបែលធីអន្តរជាតិសាខាទី11ចំពោះសំណុំនេះខ្ញុំពិតជាមានអារម្មណ៍ថាសប្បាយរីករាយខ្លាំងមែនទែនចំពោះការបោះជំរំនេះមិនតែប៉ុណ្ណោះការបោះជំរំមួយនេះបានធ្វើឲ្យសិស្សានុសិស្សទាំងអស់គ្នាមានភាពក្លាហានមានភាពឯករាជ្យក្នុងខ្លួនចេះសម្របសម្រួលខ្លួនទៅការរស់នៅជាមួយជាតិសាសន៍ដទៃនិងយើងអាចដកស្រង់បទពិសោធន៍នានាដែលបានមកពីពេលនោះដើម្បីវត្តប្រជាយើងឲ្យបានតែរីកចម្រើនទៅមុខទៀតបាទសូមអរគុណចំពោះការបោះជំរំអន្តរជាតិនេះផងដែរខ្ញុំគិតថាខ្ញុំនឹងទទួលបាននូវការរៀនរត់ដោយឯករាជ្យការចេះប្រស័យតាក់ទងគ្នានិងការចេះជួយគ្នានៅពេលដែលបោះជំរំខ្ញុំអាចយកដឹងពីប្រពៃណីវប្បធម៌និងទំនៀមទម្លាប់បច្ចេកវិទ្យារបស់ប្រទេសកូរ៉េផងដែរហើយខ្ញុំនឹងអាចបញ្ចេញពីសមត្ថភាពផ្នែកភាសាអង់គ្លេសរបស់ខ្ញុំដែលបានធ្លាប់រៀនពីមុនមកខ្ញុំនឹងពឹងថាបទពិសោធន៍ទាំងអស់នេះនឹងអាចជួយឲ្យខ្ញុំជួយដល់មិត្តភ័ក្តិនៅក្នុងសាលាទាំងមូលព្រមទាំងអភិវឌ្ឍប្រទេសជាតិយើងបន្ថែមទៀតផងដែរក្នុងនាមខ្ញុំជាសិស្សនៅសាលាបេធីអន្តរជាតិនាងខ្ញុំសូមថ្លែងអំណរគុណដល់ឯកឧត្តមលីឆេងដែលជាអគ្គនាយកបេធីក្រុមដែលបានរៀបចំនៅការបោះជំរំនេះឡើងដែលបានធ្វើឲ្យសិស្សានុសិស្សជាច្រើនមានឱកាសក្នុងការចូលរួមបោះជំរំនេះនិងមានការផ្លាស់ប្ដូរប្រពៃណីទំនៀមទម្លាប់វប្បធម៌អរិយធម៌របស់ប្រទេសយើងជាមួយនឹងប្រទេសដទៃទៀតជាច្រើនដែលបានចូលរួមក្នុងការបោះជំរំនេះហើយយើងក៏អាចទទួលបានបទពិសោធន៍នៃការរស់នៅជាក្រុមជាមួយជាសាដទៃការចេះសាមគ្គីគ្នាការចេះចែករំលែកគ្នានិងអាចធ្វើឲ្យយើង improve នៅការនិយាយភាសាអង់គ្លេសរបស់យើងផងដែរសូមអរគុណចាក់ឃើញថានេះជាមោទនភាពមួយរបស់ប្រទេសកម្ពុជាយើងចាស់ជាពិសេសនៅវិស័យអប់រំដែលបាន
ដឹកនាំក៏ដូចជាណែនាំឲ្យបងប្អូនមានឱកាសក្នុងការចូលរួមជាមួយលើឆាកអន្តរជាតិជាមួយនឹងជាតិសាស្ត្រដតីផ្សេងទៀតនៅលើទូទាំងសកលលោកចា៎បាទសុរេចនាទៅចង់ទៅជាសិស្សវិញអត់ចង់ស្លៀកពាក់ដូចជាអាវពណ៌សអីសពុតអីចឹងហ្នឹងណាចា៎ក្រុមជង្គង់ឯទីចង់អត់ចង់ចង់ធ្វើជាសិស្សវិញណាចាចង់ក្មេងនោះឈៀនចាបាទនិយាយទៅធ្វើសំរចនាចាំទៅវិញតែញអាវទៅបោះទៅនុយសពុតទៅយើងមកលោកឈៀន sponsor បាទនឹងឯងហើយស្លៀកពាក់របៀបកូនក្មេងស្ពីកតាពីក្រោយមកចានឹងឯងធ្វើរៀនសំដីរៀនទុនទីម៉ាក់កូនទៅសាលាអញ្ចឹងណាបាទថ្ងៃហ្នឹងក៏យើងមានមោទនភាពដែរចំពោះប្រទេសកម្ពុជារបស់យើងហើយបើក៏លេខទៅខាងវិស័យឯកជនវិញឯណោះយើងឃើញថាមានតែសាលា Bell Thi ទេចា៎បាទ Bell Thi ដែលឈានបាត់មុខគេផ្នែកវិស័យអប់រំផ្នែកខាងឯកជនមានតាំងពីសាលា Bell Thi ការសកលវិទ្យាល័យ Bell Thi ចា៎បាទក្នុងនោះក៏មាននិស្សិតចូលរួមចូលទៅសិក្សាច្រើនហើយជាពិសេសនោះនៅក្នុងខាងវិទ្យាល័យបាទផ្នែកខាងអប់រំឬក៏ចំណេះដឹងទូទៅវិញបងប្អូននៅពេលដែលប្រឡងសញ្ញាបត្រទុតិយភូមិបាក់ឌុបនោះក៏ទទួលបាននៅគេហៅថាលទ្ធផលល្អប្រកួតប្រជែងជាមួយនឹងសិស្សដែលរៀននៅសាលារដ្ឋខ្លាំងខ្លាំងមែនទេភាពច្រើនគឺទទួលបាននីតិ A ពីសាលា Bell Thi បានអញ្ចឹងថ្ងៃនេះទៀត Bell Thi ក៏បានបង្កើតនៅកម្មវិធីមួយគឺទេសចរដើម្បីស្វែងរកចំណេះដឹងនិងរក្សាចំណងមិត្តភាពជាមួយប្រទេសជិតខាងបង្កើនទំនាក់ទំនងរបស់បងប្អូនជាសិស្សានុសិស្សបន្ទាប់ពីរៀនត្រូវធ្វើអីទៀតត្រូវផ្សារភ្ជាប់ជាមួយនឹងការងារសង្គមសង្គមជាតិនិងសង្គមអន្តរជាតិណាចឹងអរគុណណាស់ចំពោះអាយដាមលីឆេងដែលលោកខិតខំបាទធ្វើឲ្យវិស័យអប់រំនៅក្នុងប្រទេសកម្ពុជាមានភាពលេចធ្លោនៅក្នុងឆាកអន្តរជាតិ